បាទជម្រាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំបាទសូមបង្ហាញជូនបងប្អូននៅរបៀបនៃការបង្កើតនៅទម្រង់គឺ Google Form បាទអញ្ចឹងការបង្កើត Google Form នេះវាមានអត្ថប្រយោជន៍សម្រាប់យើងគឺយើងអាចយកទៅប្រើប្រាស់ជាការវាស់ស្ទង់មតិបាទជាការវាស់ស្ទង់មតិបានឬក៏ជាការប្រឡងបាទគូសគ្រីសសំណួរចម្លើយជ្រើសរើសអីជាដើមទៅគឺយើងអាចធ្វើបានសម្រាប់លោកគ្រូអ្នកគ្រូហើយសម្រាប់អ្នកដែលលក់ផលិតផលអនឡាញអីនេះគឺអាចធ្វើជាការស្ទង់មតិសម្រាប់ផលិតផលរបស់ខ្លួនថាតើតេតិជនរបស់យើងហ្នឹងគឺគាត់ពេញចិត្តទៅលើសេវាកម្មរបស់យើងដែរឬទេឬក៏គាត់ពេញចិត្តទៅលើទំនិញរបស់យើងណាមួយជាងគេបាទឬក៏គាត់មានជាមតិយោបល់អីផ្សេងៗនោះគឺគាត់អាចបំពេញបន្ថែមនៅក្នុងទម្រង់របស់យើងបាទគាត់សម្រាប់ recommend មកយើងវិញណាអញ្ចឹងសរុបទៅGoogle Form នេះវាជាទម្រង់មួយជាផលិតផលរបស់ក្រុមហ៊ុន Google ហើយវាអាចជាជំនួយដល់យើងបានច្រើនណាបាទអញ្ចឹងថ្ងៃនេះខ្ញុំសូមបង្ហាញជូនបងប្អូនអំពីចំណុចទី1គឺវិធីបង្កើតទម្រង់ Google Form បាទតើយើងបង្កើត Google Form តាមដោយវិធីណាហើយចំណុចទី2គឺបង្កើតបន្ទុកបាទសម្រាប់ដាក់បន្ទុកដូចជាការគូសគ្រីសជាដើមឬក៏សំណួរចម្លើយដែលយើងចង់ដាក់បន្ទុកអីហ្នឹងគឺយើងអាចប្រើបានតាមរយៈ Google Form ហ្នឹងហើយមួយទៀតគឺយើងកំណត់កាលបរិច្ឆេទនៃការប្រឡងបាទយើងកំណត់កាលបរិច្ឆេទនៃការចាប់ផ្ដើមទម្លាក់ Google Form ហ្នឹងហើយនឹងកាលបរិច្ឆេទនៃការផុតកំណត់នៃ Google Form ហ្នឹងអញ្ចឹងឥឡូវកុំឲ្យខាតពេលវេលាយូរយើងទៅទាំងអស់គ្នាបាទអញ្ចឹងថ្ងៃនេះខ្ញុំបង្ហាញអំពីរបៀបធ្វើតាមរយៈកុំព្យូទ័របាទព្រោះដោយសារតែតាមរយៈកុំព្យូទ័រវាមានភាពងាយស្រួលជាងការប្រើប្រាស់ជាមួយនឹងទូរស័ព្ទបើទូរស័ព្ទវារាំងពិបាកបន្តិចប៉ុន្តែក៏យើងនៅតែអាចបង្កើតបានដែរអញ្ចឹងដំបូងឡើយគឺយើងចូលមកកាន់ browser របស់យើងក្នុង browser របស់យើងគឺយើងអាចប្រើប្រាស់បានច្រើនយើងអាចប្រើតាមរយៈ Google Chrome ក៏បានបាទ Google Chrome ហ្នឹងឬក៏យើងអាចប្រើជាមួយនឹង Firefox ក៏បានដែរឬក៏ជាកម្មវិធីផ្សេងៗទៀតដែលយើងប្រើសម្រាប់បើកអ៊ីនធឺណិតជា browser អ៊ីនធឺណិតណាប៉ុន្តែខ្ញុំសូមណែនាំបងប្អូនទាំងអស់គ្នាធ្វើតាមរយៈ Google Chrome ទៅវាងាយស្រួលជាងពីព្រោះអី Google Chrome នឹងវាជាផលិតផលរបស់ Google ស្រាប់អញ្ចឹងវាអាចប្រើប្រាស់នៅ function បានច្រើនសម្រាប់ដែលយើងប្រើប្រាស់ជាមួយនឹង Google Form ហ្នឹងកម្មវិធីអ៊ីនធឺណិតខ្លះគឺបើកមកគឺចេញអញ្ចឹងហើយខ្លះទៀតគឺយើងទាល់តែវាយពាក្យថា Google ណាបាទអញ្ចឹងយើងវាយមក Google សិនមកបាទ google.com អញ្ចឹងមកវាចេញទម្រង់បែបនេះអញ្ចឹងយើងក៏លេខមើលមកគៀនខាងនេះបាទគៀនខាងនេះគឺមានរូប logo អានេះនៅពេលដែលយើងប្រើប្រាស់អ៊ីនធឺណិតនៅក្នុងកុំព្យូទ័រគឺយើងត្រូវកំណត់ជា email ណាបាទព្រោះយើងបានបង្កើត email អញ្ចឹង email គឺប្រកាសជាអាចបង្កើតបានគ្រប់គ្នាហើយអញ្ចឹងខ្ញុំអត់និយាយទាក់ទងទៅនឹងការបង្កើត email ទេអញ្ចឹងដោយសារកុំព្យូទ័ររបស់ខ្ញុំមាន email ច្រើនបាទមាន2 3អីចឹងទៅអញ្ចឹងតើយើងត្រូវជ្រើសយក email មួយណាសម្រាប់ប្រើប្រាស់អញ្ចឹងខ្ញុំយកខ្មែរអែមនេះសម្រាប់ប្រើប្រាស់អញ្ចឹងវានៅនឹងស្រាប់អញ្ចឹងយើងមកមើលនេះកន្លែងជ្រុងនេះណាបាទអញ្ចឹងកន្លែងហ្នឹងវាមានច្រើនសម្រាប់ឲ្យយើងជ្រើសរើសនៅពេលដែលយើងចុចមកវាមានស្វែងរកវាមានអាជីវកម្មចំពោះបងប្អូនដែលប្រើប្រាស់ជាភាសាអង់គ្លេសវាចេញជាអង់គ្លេសហ្នឹងគឺវាមិនខុសគ្នាទេរូបរាងវាប្រហែលគ្នាដូចតែគ្នាហ្នឹងណាបាទព្រោះដោយសារតែកុំព្យូទ័រខ្ញុំប្រើប្រាស់ជាភាសាខ្មែរអញ្ចឹងវាចេញជាភាសាខ្មែរអញ្ចឹងនៅកន្លែងនេះភាសាខ្មែរគេដាក់ថាថាសប៉ុន្តែអង់គ្លេស dry កន្លែងហ្នឹងបាទ dry អញ្ចឹងអ្វីដែលយើងរៀនចាំបាច់នៅថ្ងៃនេះចំណុចទី1គឺ dry ហើយមួយទៀតគឺកន្លែងនេះគេដាក់ថាសំណុំបែបបទឬក៏ភាសាអង់គ្លេសកន្លែងហ្នឹងគេសរសេរថា form បាទ form ណាអញ្ចឹងយើងរៀនអំពី form ហ្នឹងឯងអញ្ចឹងយើងចុចលើកន្លែង form នេះក៏បានគឺយើងចុចនៅលើកន្លែងថាសនេះក៏បានឬក៏ drive នេះក៏បានប៉ុន្តែជាទូទៅងាយស្រួលគឺយើងចុចយក drive នេះមកដើម្បីយើងបង្កើតជាកន្លែងសម្រាប់យើងធ្វើណាបង្កើតកន្លែងទុកដាក់ drive ហ្នឹងអញ្ចឹងយើងបង្កើតកន្លែងមួយដែលយើងដាក់មកបាទយើងដាក់វានៅក្នុងអីបង្កើតជា Google
បង្កើតជា folder មួយមកបាទបង្កើត folder មួយមកយើងដាក់ទៅអញ្ចឹងខ្ញុំសរសេរថា form បាទ form អញ្ចឹងមកអញ្ចឹងយើងទៅមើល folder របស់យើងបាទនេះ form នៅទីនេះចុចលើវាមកសម្រាប់ដាក់ form របស់យើងអញ្ចឹងវាចេញមកតេស្អាតអញ្ចឹងទេណាបាទតេស្អាតទេអត់មានអីទេអញ្ចឹងយើងអាចចុច mouse ស្ដាំហើយជ្រើសរើសយក Google Form បាទយើងអាចចុច mouse ស្ដាំជ្រើសរើស Google Form ឬក៏ចុចនៅកន្លែងបូកនេះ new នេះហើយចុចយក Google Form ក៏បានដែរបាទអញ្ចឹងវាចេញជាទម្រង់បែបនេះមកឲ្យយើងហើយអូខេវារត់មករកជា Google Form អញ្ចឹងដំបូងឡើយយើងត្រូវតែកែច្នៃក្បាលរបស់វាណាបាទយើងកែច្នៃវាបានស្អាតមកអញ្ចឹងដើម្បីកែច្នៃបានយើងចូលមកកន្លែងនេះកន្លែងរូបដូចជាគេដាក់ទឹកសម្រាប់គូគំនូណាចូលមកកន្លែងហ្នឹងមក choose image បាទចូលកន្លែងហ្នឹងមកដើម្បីជ្រើសរើសយករូបភាពធ្វើជាក្បាលដំបូងជា background cover ខាងលើណាអញ្ចឹងយើងអាចមើលទៅតាម category នេះបានជាប្រភេទហ្នឹងខ្ញុំជ្រើសរើសយករូបភាពនេះមករឿងស្អាតគួរសមហើយយើងចុច insert បាទនេះវាចេញមកណាអញ្ចឹងរូបភាពហ្នឹងគឺយើងអាចប្រើប្រាស់រូបភាពដែលយើងអាចបង្កើតខ្លួនឯងបានណាដែលយើងគ្រាន់តែចូលមកកន្លែងហ្នឹងដដែលហើយយើងយកកន្លែង upload នេះមកហើយចុចយក browser សម្រាប់ upload មករូបភាពរបស់យើងដែលយើងបានបង្កើតតាមរយៈPhotoshop ហ្នឹងគឺយើងអាចធ្វើបានណាបាទអញ្ចឹងយើងដាក់មកអក្សរដាក់មិនគឺស្រេចតែយើងទេយើងកែច្នៃឲ្យបានស្អាតទៅបន្ទាប់មកទៀតចំណុចមួយទៀតគឺជាទម្រង់ដែលយើងត្រូវបង្កើតអញ្ចឹងទម្រង់ខាងលើនេះជាងចង់និយាយពីអីដំបូងអញ្ចឹងធម្មតានៅពេលដែលយើងធ្វើគឺយើងចង់បានឈ្មោះរបស់អ្នកចូលរួមណាបាទឈ្មោះរបស់អ្នកចូលរួមអញ្ចឹងបើយើងសំដៅទៅលើសិស្សបាទសម្រាប់លោកគ្រូអ្នកគ្រូដែលបង្កើតជា Google Form នេះយើងសំដៅទៅលើសិស្សអញ្ចឹងកន្លែងនេះយើងដាក់ថាឈ្មោះសិស្សមកបាទឬក៏យើងនិយាយអីដែលតាក់ទងទៅនឹងសិស្សណាព្រោះជាដំបូងគឺយើងចង់បានអំពីប្រវត្តិរូបរបស់សិស្សអញ្ចឹងយើងអាចដាក់មកអំពីសិស្សអីចឹងទៅបាទអំពីសិស្សអញ្ចឹងមកឬយើងដាក់ description នៅនេះមកយើងចង់និយាយពីអីកន្លែងចំណុចហ្នឹងបន្តមកចុចសញ្ញាបូកនេះមួយអំពីសិស្សហ្នឹងដំបូងយើងនិយាយពីអីឈ្មោះណាបាទឈ្មោះសិស្សអញ្ចឹងសរសេរមកឈ្មោះសិស្សសូមសរសេរជាភាសាខ្មែរយើងអភិរក្សអក្សរសាស្ត្រខ្មែររបស់យើងអញ្ចឹងយើងសរសេរមកណាឈ្មោះសិស្សអញ្ចឹងសូមសរសេរជាភាសាខ្មែរអញ្ចឹងឲ្យសិស្សហ្នឹងគាត់សរសេរឈ្មោះគាត់ហ្នឹងជាភាសាខ្មែរមកហើយកន្លែងនេះយើងបដូរទៅជា short answer បើឈ្មោះវាខ្លីទេអញ្ចឹងយើងដាក់វាជា short answer នៅខាងលើបើសិនជាយើងជ្រើសរើសចំណុចនេះ paragraph នេះវាវែងបាទគឺយើងអាចសរសេរវែងជាកថាខណ្ឌអីវែងបានអញ្ចឹងឈ្មោះយើងអត់ចាំបាច់វែងទេយើងយក short answer មកបាទ short answer មកចប់ត្រឹមហ្នឹងហើយកន្លែងនេះយើងចុចបើកវានេះចុចឲ្យចេញពណ៌ខៀវទៅដើម្បីអីដើម្បីបើសិស្សអត់បំពេញកន្លែងឈ្មោះហ្នឹងទេអត់អាចទៅមុខរួចទេអញ្ចឹងណាបាទអញ្ចឹងចំពោះបងប្អូនដែលប្រើប្រាស់សម្រាប់ជាការស្ទង់មតិយើងមិនបាច់ចាំមានឈ្មោះក៏បានដែរអញ្ចឹងកន្លែងហ្នឹងបិទវាចោលទៅបាទមានន័យថាគេចង់បំពេញឈ្មោះក៏បានមិនបំពេញក៏បានដែរប៉ុន្តែសម្រាប់លោកគ្រូអ្នកគ្រូដែលបង្កើតសម្រាប់ជាការប្រឡងបន្ទុករបស់សិស្សហ្នឹងគឺយើងត្រូវតែបើកព្រោះដើម្បីឲ្យសិស្សគាត់បំពេញឈ្មោះរបស់គាត់មុនពេលដែលចូលទៅឆ្លើយសំណួរគាត់ត្រូវតែបំពេញឈ្មោះបន្ទាប់ពីបំពេញឈ្មោះហើយគាត់ត្រូវបំពេញអីទៀតបាទបន្តមកទៀតយើងចុចមកក្រោមមកឃើញខាងលើនេះចេញសញ្ញាផ្កាយតែចេញសញ្ញាផ្កាយមានន័យថាចំណុចហ្នឹងគឺចាំបាច់ត្រូវតែបំពេញឥឡូវខ្ញុំលុបខាងនេះមួយសិនបាទអញ្ចឹងបន្តមកទៀតគឺយើងចុចបូកទៀតដើម្បីឲ្យបានអាចំណុចដែលយើងត្រូវដាក់ជាសំណួរជាចម្លើយទៀតណាបាទចុចបូកមកភេទបាទភេទហ្នឹងសិស្សហ្នឹងភេទអីភេទប្រុសឬក៏ភេទស្រីបាទជាទូទៅមានតែពីរភេទហ្នឹងទេមានច្រើនទេណាបាទ
ភេទគឺមានភេទប្រុសភេទស្រីអញ្ចឹងកន្លែងហ្នឹងដាក់ភេទចំណុចខាងក្រោមនេះយើងយកវាជាការជ្រើសរើសបាទអញ្ចឹងយើងត្រូវជ្រើសរើសយកចំណុចនេះ multiple choice នេះណាបាទចុចលើវាមកអញ្ចឹងវាបានជាចំណុចមូលនេះអញ្ចឹងនៅពេលដែលយើងជ្រើសរើសយកចំណុចមូលនេះមានន័យថាសិស្សម្នាក់ហ្នឹងចុចចម្លើយហ្នឹងបានតែមួយទេបាទគាត់ចុចគ្រីសបានតែមួយទេចុចគ្រីស2អត់បានទេចុះបើយើងចង់ឲ្យគាត់គ្រីសបាន2 3 4 5អីច្រើនទៅទៀតនេះ check box បាទចុច check box នេះមកវាចេញជាប្រអប់អញ្ចឹងនៅពេលដែលទៅកន្លែងសិស្សណាសិស្សគាត់យកទៅធ្វើវាចេញជាជាប្រអប់អញ្ចឹងគាត់អាចគូសបានច្រើនចង់បានប្រមាណប្រអប់ក៏បានដែរស្រេចទៅយើងអ្នកដាក់4 10ប្រអប់បើសិស្សគាត់គូសទាំង10ប្រអប់ក៏អាចគូសបានដែរប៉ុន្តែបើយើងយកចំណុចមូលនេះសិស្សគូសបានតែមួយទេអញ្ចឹងចំណុចទី1គឺយើងសរសេរថាប្រុសភេទវាមាន2មានប្រុសមានស្រីចុចមួយទៀតអ្នកកន្លែង add option នេះមកយើងដាក់ស្រីបាទហើយចុចបូកនេះកន្លែងនេះចុចយកវាមកដើម្បីអីដើម្បីឲ្យសិស្សហ្នឹងត្រូវតែបំពេញបើអត់បំពេញទេសិស្សអត់អាចចូលទៅសំណួរបន្តទៀតបានទេបាទអញ្ចឹងយើងចប់តែនឹងមួយបន្តទៅទៀតយើងចុចបូកទៀតដាក់ថ្នាក់អញ្ចឹងថ្នាក់មកណាថ្នាក់ទីអញ្ចឹងថ្នាក់ទីនេះយើងមិនបាច់ចាំដាក់ប្រអប់ឲ្យជ្រើសរើសទេព្រោះខ្លាចលោវាច្រើនវាយើងបរៀនថ្នាក់ច្រើនណាបើយើងរៀនថ្នាក់បរៀនតែថ្នាក់2 3ថ្នាក់ឲ្យដូចលោកគ្រូអ្នកគ្រូដែលគាត់បង្រៀននៅចាប់ពីអនុវិទ្យាល័យទៅហ្នឹងគាត់អាចបង្រៀន2 3ថ្នាក់អីឡើងប៉ុន្តែបើបឋមសិក្សាបង្រៀនតែមួយថ្នាក់ទេអញ្ចឹងយើងដាក់ទៅស្រេចតែយើងណាបាទអញ្ចឹងកន្លែងហ្នឹងខ្ញុំមិនបាច់ចាំឲ្យជ្រើសរើសជាប្រអប់ជ្រើសរើសទេឲ្យគាត់សរសេរវិញអញ្ចឹងយើងដាក់ថា short answer មកអញ្ចឹងថ្នាក់ទីប្រមាណអញ្ចឹងឲ្យគាត់សរសេរនៅទីនេះមកណាបាទថ្នាក់ទីហ្នឹងយើងយក answer ចេះទៅ short answer នេះដើម្បីឲ្យគាត់បំពេញឧទាហរណ៍គាត់បំពេញថ្នាក់ទី5 5 ខអីគាត់អាចបំពេញជាអក្សរផងលេខផងបានតែបើយើងយកកន្លែងនេះបាទនេះយើងចុច short answer អញ្ចឹងហើយយើងចុចកន្លែង tray 3នៅកន្លែងនេះទៀតយើងយកអាក្រោមនេះអញ្ចឹងកន្លែងហ្នឹងគឺសិស្សត្រូវតែបំពេញជាលេខណាបាទត្រូវតែបំពេញជាលេខហ្នឹងគឺលេខអារ៉ាប់ទៀតបើក្រៅពីលេខអារ៉ាប់បំពេញអត់បានទេចុះបើសិស្សនឹងគាត់សរសេរថាថ្នាក់ទី5 កទី6 ក 6 ខអីអញ្ចឹងគាត់អត់អាចសរសេរនៅទីនេះបានទេអញ្ចឹងយើងចាំបាច់ត្រូវតែប្រើទៅជា short answer ហើយមិនបាច់ជ្រើសរើសយកលេខទេដោះវាចេញមកណាបាទជា short answer ធម្មតាសរសេរអក្សរខ្មែរក៏បានឡាតាំងក៏បានលេខខ្មែរក៏បានលេខអារ៉ាប់ក៏បានដែរចុចយកកន្លែងនេះមកដើម្បីចាំបាច់បាទកន្លែងហ្នឹងគឺដាក់ផ្កាយហើយព្រោះត្រូវតែបំពេញអញ្ចឹងចំណុចទី1គឺត្រូវបំពេញឈ្មោះបំពេញភេទនិងថ្នាក់ទីមកបាទចំណុចសំខាន់